រដ្ឋបាលខេត្តត្បូងឃ្មុំបំភ្លឺរឿងរូបសំណាក់លួងព្រះស្ដេចកនរដ្ឋបាលខេត្តត្បូងឃ្មុំបានចេញសេចក្ដីប្រកាសព័ត៌មានថានាពេលថ្មីៗនេះមានអ្នកប្រើប្រាស់ព័ត៌មានក្នុងបណ្ដាញសង្គមបានចេញមតិផ្សេងៗគ្នាជុំវិញរូបសំណាក់លួងព្រះស្ដេចកនគង់លើសេះបែរទៅទិសខាងលិចថ្លែងសរបីដែលរដ្ឋបាលខេត្តត្បូងឃ្មុំបាននឹងកំពុងសាងសង់នៅរង្វង់មូលនៅលើកំណាត់ផ្លូវជាតិលេខ 7 ត្រង់គីឡូម៉ែត្រ107.2 ម៉ឺនហាសប្រាំពីរនិងពីររយដប់ភីខេ107.2បូក20នៅចំណុចប្រសពផ្លូវប្រភេទកបំបីចូលតំបន់បុរីពាក់ព័ន្ធនឹងករណីខាងលើនេះរដ្ឋបាលខេត្តត្បូងឃ្មុំសូមបំភ្លឺថាដោយផ្អែកតាមទឹកតាំងប្រវត្តិសាស្ត្រខ្មែរតាំងពីចុងសតវត្សទី15និងដើមសតវត្សទី6រហូតដល់ក្នុងរជ្ជកាលព្រះបាទស្រីជេស្តាធិរាជរាមាធិបតីហៅលួងព្រះស្ដេចកន 1483 គឺជារាជាមុនគេបង្អស់ដែលបានបោះពុំរូបិយវត្ថុជាតិប្រាក់ស្លឹងរូបនាគដើម្បីជានិមិត្តរូបនៃសុខសន្តិភាពការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងតំណាងឲ្យអរិយធម៌វប្បធម៌កាន់កាន់ក្នុងតំបន់ត្បូងឃ្មុំនៃរជ្ជកាលក្សត្រអង្គនេះនឹងត្រូវបានរដ្ឋបាលខេត្តត្បូងឃ្មុំប្រើប្រាស់ជាផ្លូវការជានិមិត្តរូបសញ្ញាខេត្តត្បូងឃ្មុំកាលពីថ្ងៃទី11ខែកុម្ភៈឆ្នាំ2022កន្លងទៅ ក្នុងន័យនេះដើម្បីរក្សាកេរដំណែលរូបិយវត្ថុជាតិនាសម័យនោះដែលជាសត្យានុមត្តនៃសុខសន្តិភាពវឌ្ឍនភាពសេដ្ឋកិច្ចសង្គមរដ្ឋបាលខេត្តត្បូងឃ្មុំបានចាត់មន្ទីរពាក់ព័ន្ធដែលមានជំនាញខាងប្រវត្តិសាស្ត្រខ្មែរដើម្បីធ្វើការសិក្សាស្រាវជ្រាវឆ្វេងយល់យ៉ាងម៉ត់ចត់អំពីប្រវត្តិរបស់លួងព្រះស្ដេចកនតាមរយៈឯកសារប្រវត្តិសាស្ត្រខ្មែរជាច្រើនយ៉ាងច្បាស់លាស់ភ្ជាប់ ជាមួយនឹងទីតាំងជាក់ស្ដែងរូបសំណាកលួងព្រះស្ដេចកននៅវត្តអង្គរខ្នងរួចមកទៅសម្រេចសាងសង់រង្វង់មូលនៅលើកំណាត់ផ្លូវជាតិលេខ 7នេះដោយបានកំណត់យករូបសំណាកលួងព្រះស្ដេចកនគង់នៅលើសេះបែរទៅទិសខាងលិចផ្លែង សបីមានទំនួនដប់តោនកម្ពស់11.3ម៉ែត្រតាមរចនាបថដើមទាំងស្រុងនៃរូបសំណាកលួងព្រះស្ដេចកនដែលតម្កល់នៅក្នុងវត្តអង្គរខ្នងស្ថិតនៅភូមិអង្គរខ្នងឃុំដូនតីស្រុកពញាក្រែកខេត្តត្បូងឃ្មុំរដ្ឋបាលខេត្តត្បូងឃ្មុំសូមថ្លែងអំណរគុណចំពោះម្ចាស់គណៈនីបណ្ដាញសង្គមទាំងអស់ដែលតែងតែយកចិត្តទុកដាក់តាមដាននិងផ្ដល់នៅរាល់ព័ត៌មានទាំងឡាយណាព្រមទាំងបានផ្សព្វផ្សាយព័ត៌មាននានាអំពីសមិទ្ធផលថ្មីៗដែលរដ្
nâng chơi to bởi gọp đồ bởi sự tập hiếp xâm rạp bởi ra ôi ổ đông bởi giới xa thịt nạc.